ស្រីរតនិងស្រីនុចគេទាំងពីរនាក់គឺជាសិស្សពូកែប្រចាំវិទ្យាល័យហើយទូទាំងស្រុកផងដែរបន្ទាប់ពីបានប្រឡងជាប់កម្រិតសិក្សាថ្នាក់ទី12ឪពុកម្ដាយរបស់ពួកគេក៏បានបញ្ជូនពួកគេឲ្យទៅបន្តការសិក្សានៅឯទីក្រុងភ្នំពេញណែចាបងអូនណាមករៀនរៀនណាបងអូនណាខំនេះណាតែណាពួកគេទាំងពីរបានទទួលការជូនពរពីឪពុកម្ដាយរបស់ស្រីរតមុនពេលចាក់ចេញទៅហើយពួកគេទាំងពីរនាក់បានជួបបន្ទប់តូចមួយស្នាក់នៅតែពីរនាក់ពួកគេតែងតែទៅរៀនជាមួយគ្នាជារៀងរាល់ថ្ងៃភ្នែកនេះសិនខូចចិត្តព្រោះរឿងស្នេហាមករៀនបរិញ្ញារហែងឲ្យស្នេហ៍លុកលុយពុកម៉ែឲ្យរៀនឲ្យកូនមានចំណេះជានុយតែខ្ញុំបែរលួចប្រថុយភ្លើតភ្លើនលួចមានសង្សារមេរៀនគ្រូល្អតែខ្ញុំមិនក្រដល់ស្ដាប់ដល់ពេលឈឺចាំប្រឹងស្ដាប់ក៏គ្មានបានការប្រុសបានក្រុមយ៉ាងចោលនិស្សិតកម្រិតបរិញ្ញារុងក្នុងភាពអន្តកាស្ទើរតែលាពីលោកីឲ្យកូនសំទោសកំហុសកូនខុសធ្ងន់ណាស់វិលមកដល់ផ្ទះសំពះក្រាបក្បាលដល់ដីមានជាមួយដុំរៀបការខុសប្រពៃណីកូនខំរៀបជាកូនស្រីពុកម៉ែអភ័យកូនផងលាសៀវភៅវិញលាពីងពេជ្រឈ្មោះនិស្សិតនេះហើយជីវិតភ្លើតភ្លើនដើរផ្លូវខំឆ្កងចម្រៀងមួយបទកត់ចំណាំផ្ដាំញាតប្អូនបងប្រឹងរៀនកុំអោយខំឆ្កងដោយគុំរូបខ្ញុំពេលនេះមុននឹងក្រោយពួកយើងគង់រៀបការជាមួយគ្នាយកវាចេញអូនឯងចេះខ្មាស់គេអីពួកយើងជាសិស្សលាសៀវភៅវិញលាពីងពេជ្រឈ្មោះនិស្សិតនេះហើយជីវិតភ្លើតភ្លើនដើរផ្លូវខំឆ្កងចម្រៀងមួយបទកត់ចំណាំផ្ដាំញាតប្អូនបងប្រឹងរៀនកុំអោយខំឆ្កងដោយគុំរូខ្ញុំពេលនេះកូនសុំតោយកវាចេញយកវាចេញយកវាចេញបងបងដឹងហើយថាខ្ញុំស្រឡាញ់អ្នកបងហេតុអីក៏បងដាក់ចិត្តទៅចោលខ្ញុំ តុអីក៏បងដាច់ចិត្តធ្វើបែបនេះទៅរួចហេតុអីក៏បងមិននឹកឃើញកាលពីយើងស្រឡាញ់គ្នាតែមែនទេបងដាច់ចិត្តបំផ្លាញជីវិតនារីម្នាក់នេះមែនទេចុះកូននៅក្នុងពោះអូនអូននឹងស្លាប់ឲ្យបងមើលថាអូនពិតជាស្រឡាញ់បងស្រឡាញ់បងស្រឡាញ់បងប្រំបានក្រុមយ៉ាងចោលនិស្សិតកម្រិតបរិញ្ញារុំក្នុងភាពអន្តកាស្ទើរតែលាពីលោកីឲ្យកូនសំទោសកំហុសកូនខុសធ្ងន់ណាស់វិលមកដល់ផ្ទះសំពះក្រាបក្បាលដល់ដីមានឈាមមួយដុំឥតរៀបការខុសប្រពៃណីកូនខុសនាមជាកូនស្រីពុកម៉ែអភ័យកូនផងឬយ៉ាងហ្នឹងឯងតែពូមើលពូខំទៅជិះជិះកុំជិះអត់ជិះមិនស្អីក៏អត់មិនក៏មកដល់ពូតែពូមើលសៀវភៅវិញលាពីងពេជ្រឈ្មោះនិស្សិតនេះហើយជីវិតភ្លើតភ្លើនដើរផ្លូវខំឆ្កងចំរៀងមួយបត់កត់ចំណាំផ្ដាំញាតប្អូនបងប្រឹងរៀនកុំអោយខំឆ្កងដោយគុំរូខ្ញុំពេលនេះមនុស្សស្រីគ្រប់គ្នាកុំគិតខ្លីទៅសម្រាប់ខ្លួនដោយសារតែមនុស្សប្រុសម្នាក់យើងមានឪពុកម្ដាយបងប្អូននៅមានមនុស្សជាច្រើនទៀតដែលស្រឡាញ់នឹងត្រូវការយើងស្រឡាញ់ខ្លួនឯងឲ្យបានច្រើន